សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមៀនថ្មីថ្មីពី Channel YouTube Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំសូមន้อมអារម្មណ៍ប្រិយមិត្តមកដឹងអំពីព័រមៀនមួយដែលកំពុងតែផ្ទុះមែនតើនៅតាមបណ្ដាញសង្គមតាក់ទងទៅនឹងមនុស្សប្រភេទនេះត្រូវបានប្រទេសអង់គ្លេសហាមដាច់ខាតមិនអោយមានការចាក់វ៉ាក់សាំង COVID-19 នោះទេ វីដេអូនេះសហការឧបត្ថម្ភដោយ Yuju Praikai Infinity ដែលជាផលិតផលថែរក្សាសម្ផស្សដែលនាំចូលផ្តាច់មុខពីប្រទេសថៃល្អសុទ្ធ100%អាចតំណែងតំណងពេញដុំនឹងរីនិងធ្វើជាដំណាងចាយចាយបន្តតាមរយៈលេខទូរស័ព្ទ09576523593ដើម08552562និង89 Yuju Praikai Infinity ប្រែក្លាយជីវិតអ្នកឲ្យល្អផូរផង់ ដោយដែលអ្នកទាំងអស់គ្នាបានដឹងស្រាប់រួចមកហើយថាប្រទេសអង់គ្លេសចាប់ផ្ដើមជាវ័សាំងដល់បុគ្គលិកសុខាភិបាលរបស់ខ្លួនហើយយ៉ាងណាក៏ដោយបើតាមការចុះផ្សាយពីសំណាក់សារព័ត៌មានអង់គ្លេស BBC News ប៉ុន្មានម៉ោងមុននេះបានចេញផ្សាយបន្ទាយពីលើដំណើរការនៃការជាវ័សាំងថាអ្នកដែលមានជំងឺអាលិចស៊ីទៅលើឋានៈពេទ្យអាហារឬក៏វ៉ាក់សាំង និងមិនត្រូវចាក់ជូននៅវ៉ាក់សាំងខូវីដ19នោះឡើយការសម្ដែងចាត់នេះធ្វើឡើងដោយພະແນກງຽສຸຂະພິบาลອັງກລິດក្រ ாய் ពីមានមនុស្សពីររូបមានបរតកកម្មជាមួយនឹងវ៉ាក់សាំងក្រ ாய் ពីធ្វើការចាក់រួចប៉ុន្តែត្រូវបានប៉ែតអັງກລິດព្យាបាលឲ្យលែងមានបញ្ហាអវយវិញហើយបរតកកម្មក្រ ாய் ចាក់វ៉ាក់សាំងនេះមានដូចជាការរមាស់ឬឡើងកន្ទួលលើស្បែក ហើយមានករណីដង្ហក់តិចតួចយ៉ាងណាក៏ដោយការប្រតកម្មបែបនេះត្រូវបានគេលើកឡើងថាវាជារឿងធម្មតាសម្រាប់ណវ៉ាក់សាំងថ្មីដែលទៅពងផលិតដូចនេះគូសោបញ្ជាក់ផងដែរថាមកទល់ពេលនេះប្រទេសអង់គ្លេសបានចាក់វ៉ាក់សាំង COVID-19 ទៅលើបុគ្គលិកសុខាភិបាលរបស់ខ្លួនប្រមាណជាជាង20,000អ្នករួចមកហើយអញ្ចឹងតើត້ອງតឹងទៅនឹងវ៉ាក់សាំង COVID-19 នេះប្រយមមតបាទ គឺនៅប្រទេសអង់គ្លេសគឺបានចាក់មុនគេបាទគឺបានចាក់មុនគេនៅលើពិភពលោកតែម្ដងដែលអនុម័តច្បាប់ចាក់វ៉ាក់សាំង COVID-19 អញ្ចឹងឃើញថាចាក់តើនឹងគឺមានប្រតិកម្មខ្លះដែរមិនមែនថាអត់ទេគឺប្រតិកម្មទៅលើមនុស្សណាដែលមានជំងឺអាលែកស៊ីណាដូចជាការអាលែកស៊ីដោយសារតើការញ៉ាំอาหารណាប្រតិកម្មជាមួយនឹងថ្នាំណាប្រតិកម្ម អបានផ្សេងៗណាដូចជានៅលើស្បែកគេជាដើមនោះគឺมันអាចចាក់ណាអវកាសា ng โควิด19បានទេអញ្ចឹងនេះគឺជាព័ត៌មានល្អថ្មីមួយទៀតហើយដែលតកតងទៅនឹងជំងឺដែលគេកំពុងតែខ្លាចនៅលើពិភពលោកគឺโควิด19អញ្ចឹងប្រិយមិត្តបងប្អូនអាចយកព័ត៌មាននេះយកទៅចែកចាយបន្តក៏បានដែរហើយព័ត៌មាននេះទៀតសោតគឺមានផុសនៅក្នុង Channel YouTube ណ uh, ា admin standard បើលើកទៅលើលូត្រូវខុសដោយប្រការណាមួយនោះ ក៏សំខាន់តែអភ័យទោសជាចំក្រោយ admin standard សូមជម្រាបលា